បាទឥឡូវមួយថ្ងៃតែមកលើចុយដឹកហើយឥឡូវមកពីខាងវៀតណាមទៅហើយចូលថ្នាក់បលីប្រូម៉ាឡេស៊ីបោះមកស្លាប់ស្ដាំផ្ទះមកជាប់ឥឡូវបោះមកដមីអូលឿនល្អបាទមកគ្រាប់ពេញបាទវៀតណាម2បន្ទុកទល់នឹង0បាទឥឡូវចេញពីលេខ29របស់វៀតណាមហើយទៅហើយចូលស្លាប់ស្ដាំ បមកស្លាប់ឆ្វេងអាយ៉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 ាឱកាសពីវៀតណាមចេញទៅក្រៅបាត់ហើយបាទបាទឥឡូវ1ទល់នឹង2សវ៉ាចេញពីម៉ាឡេស៊ីម៉ាឡេស៊ីមកចូលបាទយកអត់បានទេបាទស្ទើខោចមុខបាត់ហើយបាទបាទឥឡូវ1រ៉ូនេះម៉ាឡេស៊ីដេញតាម2ទល់នឹង2វិញហើយឥឡូវសវ៉ាចេញពីម៉ាឡេស៊ីម៉ាឡេស៊ី ចូលធ្ងន់ល្អណាស់បាទអូយបាទអត់ឈ្នះបាទខាងម៉ាឡេស៊ីលោតខ្ពស់ហើយបាទលេខ10បាទអូបាទឥឡូវខាងម៉ាឡេស៊ីនាំមក3ទល់នឹង2ហើយឥឡូវមកធ្ងន់ធ្ងន់ចូលថ្នាក់មកវេបាត់ទៅហើយបាទអូឥឡូវស្វាមកពីម៉ាឡេស៊ីបន្តទៀតអាយ៉ាអាយ៉ាអោកាមកស្លាប់ឆ្វេងដាច់បានសម្រាប់បាទ ឥឡូវវៀតណាម3ម៉ាឡេស៊ី4ស្វាចេញពីវៀតណាមវៀតណាមចូលថ្នាក់បលលីប្រូម៉ាឡេស៊ីអាយ៉ាអោឱកាសខាងម៉ាឡេចូលថ្នាក់របស់វៀតណាមឥឡូវបោះមកអូយបាទផ្ដាច់អូមែនទែនបាទមកគ្រាប់នេះបាទអូបាទឥឡូវចេញពីវៀតណាមទៅទៀតហើយចូលថ្នាក់4ស្មើនេះបាទឱកាសវៀតណាមផ្ដាច់រកពិន្ទុអូយនេះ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 នៅមានជើងសល់ជើងមួយបោះអាយេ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 បាទឱកាសនេះបាទ17បាទតាងុយបាទអូផ្ដាច់ល្អបាទបាទសូមបញ្ជាក់បងប្អូនថាអឺឈុតក្រហមរបស់វៀតណាមនេះគាត់មិនមែនជម្រើសជាតិទេបាទគាត់គឺជាក្លឹបមួយមកពីដងណៃ City Volleyball Club បាទលើមកពីម៉ាឡេស៊ីបាទជាប់បាំងតាងុយណែនប៉េះបាទ17បាទឥឡូវវៀតណាម6បន្ទុកហើយ6ទល់នឹង4ម៉ាឡេស៊ីអាយ៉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 ានេះចេញក្រៅចូលក្នុងបាទចូលក្នុងបាទអាញាកដាលឲ្យបន្ទុកមកកាវៀតណាម7ទល់នឹង4បាទបាទឥឡូវវៀតណាម7ហើយ7ទល់នឹង4ម៉ាឡេស៊ីអើយយោយីយីយីប៊ីឥឡូវអូយបាទធ្វើអីអត់ចាញ់ទេបាទធ្វើអីអត់ចាញ់ទេបាទបាទប៉ាសេស្ទើបាទឥឡូវពងអវល់ហើយបាទសម្រាប់បច្ចេកទេសបន្តិចសិនបាទឥឡូវស្វាពីវៀតណាមទៅទៀតហើយចូលថ្នាក់ឱកាសអាយ៉ាយ៉ាអត់ទេនៅមានឱកាសខាងម៉ាឡេស៊ីបោះអូវៀតណាមចូលបាទចំកែងទៅម្ដងបាទចំកែងបាទឥឡូវ9បន្ទុកហើយ9ទល់នឹង4ចេញពីដងណៃទៅទៀតហើយចូលថ្នាក់បោះមកស្ដាំបាទផ្ទះបបែកបាំងមួយបាន5បន្ទុកទល់នឹង9បាទបាទឥឡូវស្វាមកពីម៉ាឡេស៊ីចូលមករៀមបោះដងណៃដងណៃផ្ទះចូលថ្នាក់បោះម៉ាឡេស៊ីអាមិនចេះអើយបាទអូប៉ាហ្វីឡេបាទបាទឥឡូវចេញពីកីឡាករដងណៃដងណៃចូលថ្នាក់ដឺមីបោះមកស្លាប់អូយវាយចេញក្រៅទៀតបាទហើយបាទគេថាប៉ះដៃប៉ុន្តែអាញាកដាលឲ្យបន្ទុកមកខាងនេះអត់ទេបាទបាទលេខ10ម៉ាឡេស៊ីបាទបាទឥឡូវខាងដងណៃឌីដូបានទទួល11បន្ទុកហើយ5ចូលថ្នាក់បោះមកចូលថ្នាក់ពេញបាទអេឡង់អូយជាប់បាំងតែជួយបានការពារជាប់ឥឡូវមកនេះបាទ12បន្ទុកហើយវាយជះបាំងចេញក្រៅបាទអាអូបាទដឺមីដេញលឿនល្អបាទបាទឥឡូវលទ្ធផលម៉ាឡេស៊ី6វៀតណាម12បន្ទុកបាទកម្រិតគ្នាពាក់កណ្ដាល50%ឥឡូវមកហើយចូលលីប្រូជួយអត់បានទេអាយ៉ាស្ទាយលេខ10ល្អបាទបាទលេខ10សវិសកាចអូយបាទសវិសរបស់គាត់បាទវ៉ាវអូបាទឥឡូវស្វាពីលេខ10 គ្រាប់ទី3ហើយគាត់ញ៉ាំបាន2ពិន្ទុហើយអូយបាទគ្រាប់ទី3បាទគាត់ហុចមកខាងវៀតណាម13ទល់នឹង8បាទ13ទល់នឹង8បាទបាទឥឡូវសេវាពីលេខ11បាទខាងដងណៃស្រាលស្រាលចូលថ្នាក់បដមីអូយបាទបច្ចេកទេសល្អបាទឥឡូវ9ទល់នឹង13បាទបាទឥឡូវមកពីម៉ាឡេស៊ីលទ្ធផល9ទល់នឹង13មកធ្ងន់ធ្ងន់អូយមកវេបាត់ហើយបាល់អូយយ៉ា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 ជួយបានជួយបាននេះជាប់បាងបាទវ៉ាប់វ៉ាប់វ៉ាប់បាទឥឡូវកំលៀតគ្នាកាន់តែតិចទៅតិចទៅហើយ10ទល់នឹង13បាទឥឡូវសេវាកាន់ខាងម៉ាឡេស៊ីម៉ាឡេស៊ីមកបន្តធ្ងន់ធ្ងន់ចូលថ្នាក់បលលីប្រូវៀតណាមចិត្ត over ហើយយរុញបច្ចេកទេសឱកាសផ្ដាច់ខាងម៉ាឡេស៊ីរកបន្ទុកគ្រាប់ទី11អូយបាទគាត់វាយចេញក្រៅបាទហើយអញ្ចឹង14ទល់នឹង10បាទឥឡូវចេញពីវៀតណាមទៅ14ទល់នឹង10បំស្លៃអាយ៉ាជួយបានអាយ៉ាមិនចេះបញ្ញាកដាលថាមិនចេះអាយ៉ាអញ្ញាកដាលផ្ដល់បន្ទុកទៅខាងណាបាទឥឡូវត្រូវការ check challenge ហើយបាទអញ្ញាកដាលចាប់ឲ្យម៉ាឡេស៊ីឥឡូវវៀតណាមតវ៉ាឥឡូវឆែកម៉ាឡេស៊ីមកហើយវៀតណាមអូយយ៉ាយ៉ាយ៉ាជួយបានប៉ុន្តែឆ្លងមកខាងវៀតណាមឥឡូវបោះមកអូយដាច់មកគ្រាប់នេះល្អណាស់បាទចេញពីវៀតណាមទៅហើយ11 15ម៉ាឡេស៊ីបាទបែកបាំងល្អបាទ12ទៅនឹង15បាទបាទឥឡូវលទ្ធផល12ទៅនឹង15ស្រាលស្រាលចូលយ៉ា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 ដាច់អត់បានទេនៅមានឱកាសរបស់ម៉ាឡេស៊ីម៉ាឡេស៊ីអត់ទេអូយបាទអត់វាយឥឡូវវៀតណាមវាយចូលថ្នាក់នេះឱកាសរបស់ម៉ាឡេស៊ីនៅតែមានរុញមកឱកាសម្ដងទៀតអត់ទេនៅមានឱកាសទៀតឱកាសម៉ាឡេស៊ីលើកទី5អូយអត់ទៀតអឥឡូវវៀតណាមផ្លាបែកបាំងបានសម្រេចក៏ដែរបាទអូបាទមកគ្រាប់នេះស្អិតទាំងអស់បាទទៅមកទៅមកតែម្ដងបាទ បាទ16ទល់នឹង12ឥឡូវសវ៉ាចេញពីខាងវៀតណាមវៀតណាមទៅអូយចេញក្រៅបាត់ទៅហើយបាទបន្ទុក13ទល់នឹង16បាទបាទឥឡូវសវ៉ាមកចូលថ្នាក់របស់វៀតណាមបោះមកស្លាប់ឆ្វេងផ្ទះបបែកបាំងចេញតែម្ដងបាទអូបាទឥឡូវទៅពីវៀតណាមចូលមករៀមម៉ាឡេស៊ីបោះស្រួចមកវាយលឿនលឿនតែអត់បានសម្រេចឥឡូវមកពីលេខ5ចូលថ្នាក់បាទឥឡូវម៉ាឡេស៊ីមានឱកាសអូយចេញក្រៅបាត់ទៅហើយបាទឥឡូវ18ហើយបាទ18ទល់នឹង13បាទឥឡូវសវ៉ាចេញពីតងុយតងុយដងណៃចូលថ្នាក់របស់ម៉ាឡេស៊ីលើកមកស្លាប់ដាំអូយណែនណាស់បាទតែអត់អីចូលថ្នាក់អូយស្រាលស្រាលចូលបន្ទុកវិញបាទធ្ងន់អត់ទេមកទីបន្ទុកស្រាលស្រាលបាទបាទឥឡូវវៀតណាមបាន19បន្ទុកហើយ19ទល់នឹង13ម៉ាឡេស៊ីចូលថ្នាក់បដេមីបមកស្លាប់ដាំអូយបាទ17បាទបដាច់ល្អបាទបដាច់ល្អបាទបាទលេខ17ម៉ាឡេស៊ីនេះរៀងប្រហែលម៉ៅនិតបាទម៉ៅនិតរបស់បញ្ជាការដ្ឋានអង្គរៈបាទពាក់លេខ17ឥឡូវមកលេខ5អូយផ្ទះល្អណាស់ប្រអប់បាទឥឡូវស្វាចេញពីវៀតណាមវៀតណាមផ្ទះចូលថ្នាក់របស់ដេមីបោះដេមីចូលការពារបានពីលីប្រូបោះមកស្លាប់ដាំអាយ៉ាយ៉ាជួយបានទេអត់បានទេបាទឥឡូវបន្ទុកម៉ាឡេស៊ី15ទល់នឹង20បាទឥឡូវម៉ាឡេស៊ីឡើងបន្ទុកបាន15បន្ទុកហើយតែវៀតណាម20បាទកាចកាចមកចូលលេខ5អាយ៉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 ាជួយបានជួយបានឱកាសបានត្រឹមមកបោះបាទឲ្យវៀតណាមម៉ាត់បន្តទៀតអូយបាទបាទ17តងុយនេះគាត់ម៉ាត់ល្អបាទតងុយបាទ ឥឡូវបន្ទុកឡើង21ទល់នឹង15ហើយចូលថ្នាក់បាទបោះអូយបាទតប់មកគ្រាប់នេះល្អមែនតើបាទ16 21បាទបាទឥឡូវ16ទល់នឹង21សេវាចេញពីម៉ាឡេស៊ីបាទចាំមើលគាត់ចោះកន្លែងណាតាមស្មើវៀតណាមអត់ទេចូលថ្នាក់បោះ11បោះមកតាងុយអេតាងុយនេះបាទដេញបាល់ល្អមែនតើតាងុយបាទ ឥឡូវចេញពីតងយទៅទៀតហើយចូលបោះមកអូយមកគ្រាប់នេះបើបវាយបានប៉ុណ្ណេះប៉ុណ្ណេះមានអីបន្ទុកឡើងរហូតហ្នឹងបាទបាទឥឡូវមកពីម៉ាឡេស៊ីអីយ៉ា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 តាក់អូយ over បាត់ហើយបោះឱកាសខាងម៉ាឡេស៊ីជំរឿម៉ាឡេស៊ីគាត់ធ្វើយ៉ាងម៉េចនេះបាទអូយបាទបាទពីពីទៅហើយបាទ បាទលទ្ធផលបន្ទុក18 22អត់ទាន់នៅមានឱកាសបាទអត់ទាន់ដល់ set point គឺនៅតែមានឱកាសច្រើនអូបាទឥឡូវវៀតណាមឡើង23ហើយបាទក្បែរក្បែរ set point បាត់ហើយបាទឥឡូវស្រាលស្រាលចេញក្រៅដែរបាទឥឡូវ19 23បាទបាទឥឡូវសេវាពីម៉ាឡេស៊ី19ទេម៉ាឡេស៊ីបាទកំពុងតែដេញតាមវៀតណាមជំរឿដេញទាន់អត់អីយ៉ា ចូលបាទអូបាទបាល់ចេះស៊ីដែរបាទបាល់ចេះស៊ីដែរបាទអូបាទឥឡូវ set point ខាងវៀតណាមដងណៃហើយឥឡូវចូលថ្នាក់របស់ម៉ាឡេស៊ីបបមក set តែម្ដងបាទចប់បរិបូរបាទអូបាទ25ទល់នឹង19បាទវៀតណាមឈ្នះម៉ាឡេស៊ីបាទបាទឥឡូវសុំឆែកបាទ